បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហើយសួស្ដីបងប្អូនយុវជនយុវនារីទាំងអស់ថ្ងៃនេះខ្ញុំចង់ធ្វើការបំភ្លឺពាក់ព័ន្ធជាមួយនឹងការចង់ដឹងពីគោលនយោបាយក៏ដូចជាវិធានចុងក្រោយរបស់អាជ្ញាធរអគិសនីកម្ពុជាពាក់ព័ន្ធជាមួយនឹងការដាក់ដំឡើងផ្ទាំងកញ្ចក់តាមពលពលឺព្រះអាទិត្យដែលយកមកភ្ជាប់ជាមួយលំនៅឋានឬអគារពាណិជ្ជកម្មឧស្សាហកម្មលក្ខណៈលក្ខហើយមានការលើកឡើងផុសផុសច្រើនណាស់ហើយក៏យកឱកាសនេះសូមធ្វើការអរគុណដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលបានបញ្ចេញមតិដែលបានចង់ស្វែងយល់ឆ្ងល់ពួកនេះវាពាក់ព័ន្ធជាមួយនឹងកិច្ចការសុខទេសយើងទាំងអស់គ្នាប៉ុន្តែទន្ទឹមនេះក៏យកឱកាសនេះអំពាវនាវឲ្យបងប្អូនមួយចំនួនដែលមានគំនិតមិនសូវជាចង់ដឹងប៉ុន្តែរបៀបជាបង្កើតជាបញ្ហាផ្សេងៗសូមឲ្យគិតថានេះគឺជារឿងទាំងអស់គ្នាដែលយើងអាចសិក្សារួមគ្នាដើម្បីមានផលប្រយោជន៍ដល់សុខទេសយើងក៏ដូចជាសង្គមគ្រួសារយើងចាប់ផ្ដើមដំបូងអំពីបញ្ហាប្រព័ន្ធបណ្ដាញពន្លឺព្រះអាទិត្យដែលយើងប្រើប្រាស់ដែលមិនពាក់ព័ន្ធជាមួយនឹងការប្រកាសឬមួយក៏រាយការណ៍តូតអ្នកណាទាំងអស់គឺអត់ចាំបាច់រាយការណ៍អត់ចាំបាច់ប្រកាសហើយប្រើម៉ាសេរីនឹងស្អីខ្លះចាប់ដើមដំបូងពីប្រព័ន្ធខ្នាតតូចនេះគឺជាប្រព័ន្ធមួយដែលមានខ្នាតតូចសម្រាប់បំភ្លឺអំពូលរបៀបអញ្ចឹងបានពី3ហើយភាគច្រើននៅតំបន់ជនបទឬមួយក៏ដល់តាមទីក្រុងកន្លែងមួយចំនួនដាក់ប្រើប្រាស់សម្រាប់បំភ្លឺអត់មានយន្តប្រើអីក្រៅតែបំភ្លឺប្រព័ន្ធ10វ៉ាត់នេះគឺជាប្រព័ន្ធមួយដែលភ្ជាប់ទៅលើផ្ទាំងកញ្ចក់តូចនេះរបស់សូឡានេះហើយអំពូល2-3បើដូច្នេះគឺមិនចាំបាច់ទៅប្រកាសមិនចាំបាច់ទៅរាយការណ៍អ្នកណាទាំងអស់សូមប្រើតាមស្រួលដោយសេរីប្រព័ន្ធបន្តទៀតប្រព័ន្ធដែលអាចប្រើប្រាស់បានច្រើនដែរហើយដែលបានប្រើប្រាស់ជាច្រើននៅតាមបណ្ដាប្រទេសទាំងនៅតំបន់ទីក្រុងជនបទដូចជាប្រព័ន្ធបែបនេះគឺមានដល់ទៅ80វ៉ាត់ក៏មានការប្រើចន្លោះប្រព័ន្ធហ្នឹងមានប្រព័ន្ធ50វ៉ាត់ក៏មានដែរអានេះប្រព័ន្ធមួយទៀតគឺប្រព័ន្ធ200វ៉ាត់ដែលប្រើប្រាស់ជាលក្ខណៈឯករាជ្យមិនភ្ជាប់ជាមួយនឹងបណ្ដាញអគ្គិសនីរបស់សាធារណៈហើយក៏មានការដាក់ពង្រាយប្រព័ន្ធនេះគឺជាប្រព័ន្ធផ្គុំគ្នានេះដល់ទៅ500វ៉ាត់ប្រព័ន្ធ500វ៉ាត់នេះគឺជាប្រព័ន្ធដែលដាក់ប្រើតាមតំបន់ជនបទជាច្រើនដែលមិនភ្ជាប់ជាមួយនឹងបណ្ដាញសាធារណៈដូច្នេះប្រព័ន្ធនេះគឺជាប្រព័ន្ធដែលមិនត្រូវការប្រកាសរាយការណ៍អីទេហើយបងប្អូនអាចឃើញថាប្រព័ន្ធ500វ៉ាត់នេះគឺមិនតូចទេគឺមានដល់ទៅ2ផ្ទាំងធំដែរហើយប្រើប្រាស់អីខ្លះប្រើប្រាស់បានរហូតទៅដល់កង្ហារអំពូលមួយចំនួនរាប់ទាំងឆ្នាំងបាយអគ្គិសនីផងដែរអានេះវាលក្ខណៈតូចតែមួយស្លឹក300ជាងវ៉ាត់តែក៏អាចដាំបាយបានក៏អាចដាក់កង្ហារបានក៏អាចដាក់អំពូលបំភ្លឺបានដែរដូច្នេះប្រព័ន្ធទាំងអស់នេះសុទ្ធតែជាប្រព័ន្ធដែលដាក់ឯករាជ្យមិនតភ្ជាប់ជាមួយនឹងបណ្ដាញសាធារណៈដែលក្នុងករណីនេះមិនចាំបាច់ធ្វើការប្រកាសមិនចាំបាច់រាយការណ៍សូមអញ្ជើញប្រើប្រាស់ឲ្យកាន់តែទូលាយហើយខ្ញុំបាទសូមជម្រាបជូនថាតាមគោលនយោបាយរបស់សម្ដេចតេជោហើយនឹងបន្តដោយសម្ដេចមហាបវរទេពរិទ្ធហ៊ុនម៉ាណែតគឺអគិសនីកម្ពុជាបានពង្រាយប្រព័ន្ធបែបនេះទៅទូទាំងប្រទេសបានទៅដល់ជាង120,000ក្នុងផ្ទះហើយដែលភាគច្រើនគឺជាការផ្ដល់អំណោយដោយអត់ទង្គិចលុយផងទេដូច្នេះបងប្អូនអាចឃើញថាអគិសនីកម្ពុជាក៏ដូចជារដ្ឋាភិបាលមិនបានខ្លាចទៅលើការដាក់ពង្រាយប្រព័ន្ធថាមពលពលឺព្រះទឹកទេមានតែការលើកទឹកចិត្តហើយរុញតាមរយៈការដាក់ពង្រាយនឹងឲ្យច្រើនណាស់ឲ្យជាកដោទៅដល់ប្រជាពលរដ្ឋយើងហើយជាពិសេសបងប្អូនបងប្អូនយើងទៅសួរដល់អ្នកប្រើប្រាស់លំនៅឋានជាបដែតទឹកឧទាហរណ៍ដូចជានៅលើទូកនៅកំពង់ឆ្នាំងនៅបាត់ដំបងនៅសៀមរាប
នៅកោះមួយចំនួននៅសមុទ្រក៏ដូចជានៅក្នុងទឹកដីខេត្តពោធិ៍សាត់បានទទួលប្រព័ន្ធនេះច្រើនហេតុអីបានយើងដាក់ប្រព័ន្ធនេះដោយសារទី1ថាពោធិ៍ស្អាតទី2ឲ្យគាត់កាត់បន្ថយការប្រើប្រាស់ទៀងពេងកាត់វាប៉ះពាល់ដល់សុខភាពពេលក្មេងរៀនយប់ហើយជាពិសេសទៅទៀតមិនចង់ឲ្យបងប្អូនយើងកាប់យកព្រៃលិចទឹកមកធ្វើជាអុសដើម្បីដាំបាយពីព្រោះដូច្នេះហើយបានជាយើងបង្កើតឲ្យមានកម្មវិធីឲ្យឆ្នាំបាយទៅជាមួយនេះដើម្បីអីដើម្បីការពារព្រៃលិចទឹករបស់យើងហើយក៏ដូចជាលើកទឹកចិត្តក្នុងការប្រើប្រាស់ប្រព័ន្ធពន្លឺព្រះអាទិត្យដូច្នេះការលើកឡើងទាំងឡាយណាដែលថាអគ្គិសនីកម្ពុជាក៏ដូចជារដ្ឋាភិបាលចេញគោលនយោបាយនេះដើម្បីខ្លាចគេប្រើប្រាស់ប្រព័ន្ធថាមពលពន្លឺព្រះអាទិត្យគឺជាការលើកឡើងប្រះចាកជាមួយនឹងការពិតដែលមានក្នុងការអនុវត្តជាក់ស្ដែងអ្នកខ្លះលើកអំពីបញ្ហានេះនេះគឺជាប្រព័ន្ធដើរដោយពន្លឺព្រះអាទិត្យសម្រាប់ទឹកក្តៅគឺប្រសិនបើយើងទិញប្រព័ន្ធនេះទៅដាក់លើដំបូលផ្ទះយើងនឹងបានទឹកក្តៅមកប្រើប្រាស់តែអត់ឆ្លងការភ្ជាប់បណ្ដាញសាធារណៈទេដោយសារគ្រាន់តែតបំពង់ចេញមកពីប្រព័ន្ធនេះគឺវានឹងបានទឹកក្តៅប្រើប្រាស់សម្រាប់ពេលល្ងាចសម្រាប់ពេលយប់បើដូច្នេះប្រព័ន្ធរបៀបអញ្ចឹងក៏គ្មានទំនាក់ទំនងអីដែលត្រូវប្រកាសឬក៏រៀបការអ្នកណាដែរសូមអញ្ជើញដាក់ប្រើប្រាស់ដោយសេរីនៅទីនេះគឺជាអំពូលភ្លើង LED ប្រើសូឡាប្រើពន្លឺព្រះអាទិត្យពីលើតែបងប្អូនយើងបានប្រើជាច្រើនរួចទៅហើយហើយអត់មានភ្ជាប់ជាមួយបណ្ដាញសាធារណៈនោះទេបណ្ដាញសាធារណៈសំដៅទៅលើបណ្ដាញចេញពីអគ្គិសនីកម្ពុជាឬមួយក៏បណ្ដាញចេញពីតំបន់សេវាកម្មឯកជនដូច្នេះអំពូលសាធារណៈទាំងអស់នៅតាមលបងតាមអាគារផ្សេងៗដែលយើងដាក់របៀបនេះតាមផ្លូវជាដើមមិនចាំបាច់រាយការណ៍មិនចាំបាច់សុំច្បាប់ទាំងអស់សូមប្រើដោយសេរីដូចដែលបានប្រើសពដងរួចទៅហើយដែលជាការលើកទឹកចិត្តរបស់រាជរដ្ឋាភិបាលក៏ដូចជាប្រព័ន្ធបណ្ដាញជាតិដូច្នេះប្រព័ន្ធបែបនេះសូមបន្តប្រើប្រាស់ដោយគ្មានការជាប់កាតព្វកិច្ចរាយការណ៍អីទេប្រព័ន្ធបូមទឹកនៅទីនេះគឺប្រព័ន្ធបូមទឹក1000វ៉ាត់ខ្នាតតូច1000នេះគឺមាន inverter ហើយនឹង panel ដើម្បីស្រូបពន្លឺនេះអាចយកបូមទឹកដែលមានដាក់ពង្រាយនៅតាមតំបន់ជនបទមួយចំនួនហើយប្រព័ន្ធនេះប្រព័ន្ធខ្នាតតូចទេបើសិនជាយើងមើលទៅលើតំបន់ជនបទជាច្រើនយើងបូមទឹកខ្នាតធំគេនឹងដាក់ពង្រាយច្រើនតាមវាលស្រែដើរប្រហែលជាមួយស្ទុះធំមិនទាន់ផុតផងដើម្បីធ្វើការបូមទឹកដូច្នេះប្រព័ន្ធដែលដាក់ពង្រាយរបៀបអញ្ចឹងអត់ភ្ជាប់ជាមួយនឹងបណ្ដាញសាធារណៈក៏គ្មានត្រូវការសុំច្បាប់គ្មានត្រូវការរាយការណ៍គ្មានត្រូវការប្រកាសទាំងអស់ដូចតែបានធ្វើកន្លងមកហើយហើយសូមបន្តប្រើតទៅទៀតហើយសូមលើកទឹកចិត្តឲ្យប្រើទៅទៀតការបូមទឹកការយកសូឡាមកដាក់តភ្ជាប់ជាមួយនឹងបំពង់ទឹកដាក់ក្នុងដងជំនួសឲ្យប្រព័ន្ធបណ្ដាញអគ្គិសនីសាធារណៈក៏អត់មានទំនាក់ទំនងអីដែលត្រូវបារម្ភគឺសូមប្រើប្រាស់តទៅទៀតអត់មានបញ្ហាទេហើយប្រព័ន្ធនេះមិនតូចតាចទេមិនតូចតាចគឺប្រព័ន្ធធំធំដែរដូច្នេះប្រព័ន្ធទាំងអស់នេះគឺជាប្រព័ន្ធដែលដាក់មិនជាប់ជាមួយនឹងបណ្ដាញរបស់សាធារណៈហើយដែលមិនត្រូវសុំច្បាប់មិនត្រូវប្រកាសមិនត្រូវរាយការណ៍ឲ្យអ្នកណាទាំងអស់រដ្ឋាភិបាលជួយលើកទឹកចិត្តការប្រើប្រាស់ថាមពលពន្លឺព្រះអាទិត្យភស្តុតាងអីគេភស្តុតាងគឺការមុនការនាំចូលពីក្រៅប្រទេសលើអាផ្ទាំងនេះផ្ទាំងពន្លឺព្រះអាទិត្យនេះការមុនអត្រាពន្ធគយ 35%
សម្ដេចហ៊ុនសែនបានទម្លាក់ហើយអត្រានេះគឺសម្ដេចហ៊ុនម៉ាណែតនៅតែបន្តគ្រប់គ្រងការនាំចូលនេះគឺនៅអត្រា0